បាទបងប្អូននេះមេពូជរបស់យើងណាអានេះដោយសារចំណៃប្រូតេអ៊ីនវា27អញ្ចឹងទៅវាមិនសូវជាស៊ីល្អទេបងប្អូនមកអូខេមកស៊ីតាស៊ីមករស់ណាហើយនឹងស្គមកុំកែបនឹងស្គមឆ្នាំនេះមេពូជអញ្ចឹងណាបាទដោយសារវាដាច់ stop បាទចឹងបងប្អូនទិញយកទៅចិញ្ចឹមប្រូតេអ៊ីន 30% ឡើងមិនល្អបាទបាទហើយបែពូចមកត្រង់ទៀតហើយខែនេះវាគឺវារៀងចំរដូវហើយយើងប្រកាសបានខ្លះខ្លះតែវាមិនសូវជាល្អអីណាស់ណាទេបាទហើយក៏វាមិនបានច្រើនណាស់តិចតិចហ្នឹងកែបខ្លះហ្នឹងក៏វាប្រកាសលេខបានដាវដាហើយឯមេពូជនេះយើងដាក់ចំណៃមួយថ្ងៃ2ដងបាទនេះសាក់មេពូជយើងចាប់ផ្ដើមប្រកាត់បដាហើយត្រង់មួយទៀតមេពូជបាទទួលជាងកែបម៉ែបាននេះយើងដុបកាត់